សម្ដេចតេជោហ៊ុនសែនប្រកាសឈប់លេង Facebook ជាស្ថាពរនិងស្នើឲ្យក្រុមហ៊ុន Facebook លុបចោលឈ្មោះសម្ដេចចេញពីបញ្ជីក្រុមហ៊ុន Facebook ទៀតផងភ្នំពេញសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជានៅយប់ថ្ងៃទី29ខែមិថុនាឆ្នាំ2023នេះបានប្រកាសឈប់ប្រើនិងលែង Facebook ជាស្ថាពរនិងស្នើឲ្យក្រុមហ៊ុន Facebook លុបចោលឈ្មោះសម្ដេចចេញពីបញ្ជីក្រុមហ៊ុន Facebook ទៀតផងសម្ដេចតេជោហ៊ុនសែនបានបញ្ជាក់នៅក្នុង Channel Telegram យ៉ាងដូចនេះថាបងប្អូនជនរួមជាតិជាទីស្រឡាញ់ដោយសាររយៈពេលកន្លងមកមានការក្លែងបន្លំកាន់ Facebook Facebook ខ្ញុំជាច្រើនដែលមានរហូតជា20ដែលធ្វើឲ្យមានការភ័ន្តច្រឡំពីអ្នកប្រើប្រាស់ Facebook ដូចគ្នាម្យ៉ាងទៀតមួយរយៈពេលចុងក្រោយនេះខ្ញុំបានរកឃើញបណ្ដាញទំនាក់ទំនងដែលមានប្រសិទ្ធភាពជាងគឺបណ្ដាញ Telegram Telegram ដែលមិនបារម្ភពីការចូលលួចដោយ Facebook សម្ដេចតេជោបានមានប្រសាសន៍ទៀតថាអាស្រ័យហេតុនេះខ្ញុំសម្រេចបញ្ឈប់ជាស្ថាពរពីការប្រើប្រាស់ Facebook ដែលមានអ្នកចូលរួមជាង14លាននាក់ខ្ញុំសូមស្នើឲ្យជំនួយការខ្ញុំលុបចោលករណី Facebook របស់ខ្ញុំភ្លាមនិងប្រាប់ទៅក្រុមហ៊ុន Facebook ឲ្យលុបឈ្មោះខ្ញុំចេញពីបញ្ជី Facebook សម្ដេចបានបញ្ជាក់ទៀតថាខ្ញុំសូមការយោគយល់ពីអ្នករាប់អានខ្ញុំតាម Facebook និងសូមបង្វែរមកភ្ជាប់ជាមួយ Channel Telegram របស់ខ្ញុំវិញដើម្បីទទួលបានព័ត៌មាននិងមានយោបល់មកខ្ញុំតាមរយៈ Telegram វិញខ្ញុំក៏បានបង្កើតករណី TikTok ថ្មីនិងមានមនុស្ស2នាក់យកឈ្មោះខ្ញុំទៅបង្កើត TikTok ដែលមួយមានអ្នកតាមជាង300,000នាក់ចូលចិត្តជាង4លាននាក់ឯមួយទៀតមានអ្នកតាម1,200,000នាក់និងអ្នកចូលចិត្តជាង12លាននាក់ចាប់ពីពេលនេះ Facebook ណាមានឈ្មោះហ៊ុនសែនគឺคล้ายๆទាំងអស់